បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺមកថតបង្ហាញពុកម៉ែបងប្អូនពីផ្លែសាម៉ាវបាទពុកម៉ែបងប្អូនបាទអញ្ចឹងដល់រដូវកាលនេះគឺជារដូវកាលផ្លែឈើហូបផ្លែចាប់ផ្ដើមប្រមូលផលបណ្ដាឲ្យពុកម៉ែបងប្អូនបាទខ្លះទៅក៏ទៅតែក្តឹបខ្លះទៅក៏ចាប់ផ្ដើមទុំមួយមួយអីហើយបាទហើយនេះគឺជាសាវម៉ាវរបស់ម្ដាយខ្ញុំទេមិនមែនបងខ្ញុំទេបងម៉ែបងប្អូនបាទឆ្នាំនេះគឺអត់ផ្លែដូចឆ្នាំមុនទេបងម៉ែបងប្អូនដោយសារតែវាក្តៅពេកបាទបងម៉ែបងប្អូនបាទអញ្ចឹងផ្លែមួយចកោមតិចទេបងម៉ែបងប្អូនបាទហើយនេះគឺវាចាប់ផ្ដើមចាស់ទុំមួយមួយឬក៏ចាស់មួយមួយហើយបងម៉ែបងប្អូនបាទយ៉ាងគឺឆ្នាំនេះគឺខ្សត់ខ្សោយតមែនតែនបាទបងប្អូនផ្លែសាម៉ាវឆ្នាំនេះបាទគឺអត់ផ្លែដូចឆ្នាំមុនទេដោយសារតែអាកាសធាតុគឺក្តៅតមែនតែនបាទយ៉ាងទឹកស្រះទឹកដងគឺរីងហើយបងប្អូនបាទយ៉ាងយើងស្រោចបានប៉ុណ្ណាបានផលប៉ុណ្ណាគឺប៉ុណ្ណឹងទៅបងប្អូនបាទជាដំណាំដូងដំណាំអីផុសខ្ញុំនោះគឺចាប់ផ្ដើមបាក់កបណ្ដើឲ្យពុកម៉ែបងប្អូនបាទគឺព្រះសាស្ត្រាយើងទូចហើយយើងអាចគ្រប់កងទឹកបានគ្រប់គ្រាន់ទេពុកម៉ែបងប្អូនបាទហើយយើងដាំនៅកសិផលបែបនេះក៏អត់ចំណេញដែរពុកម៉ែបងប្អូនតែថាមួយរដូវគឺយើងប្រើអស់ទៅផលច្រើនចាក់សាំងភ្លើងផងអីផងគឺអស់ច្រើនតែមែនតើបាទបងប្អូនចឹងជីវភាពប្រជាកសិករយើងគឺយ៉ាប់ណាស់បងប្អូនបាទនៅរដូវប្រាំងនេះគឺយើងសត្វទឹកតែម្ដងបាទហើយនេះដូងដែលយើងដាក់ធុងដាក់អីយើងមុខទៅបានល្អគូសមដែរទៅបាទហើយឥឡូវយើងដើរផុតពីមើលសាម៉ៅផុតអីរួចដើរទៅមើលការនោងបាទនោងមកបងប្អូនអរពុកម៉ែបងប្អូនឃើញហើយផ្កាលឿងលឿងហ្នឹងបាទគឺមានបន្លែដំណូងមានស្លឹកលីងលាក់អីហ្នឹងគឺស្លថាឆ្ងាញ់តែមែនតើបាទពុកម៉ែបងប្អូនបាទអញ្ចឹងជីវិតយើងកសិករសាមញ្ញៗហូបអាហ្នឹងគឺថាជាតិណាស់ពុកម៉ែបងប្អូនបាទឆ្ងាញ់បាទមិនចាំប៊ូហ្វេមិនចាំអីទេពុកម៉ែបងប្អូនតែប៉ុណ្ណេះក៏រសយ៉ាងសុខស្រួលដែរបាទបងប្អូនឃើញបាទគឺការស្រស់ស្អាតតែមែនតើមានផ្លែមានអីអញ្ចឹងទៅបាទអញ្ចឹងវីដេអូនេះក៏សូម